ពរបីសិរ។រំលោះរដ្ឋការ។រំលោះសង្គមនិយម។រំលោះ។មូលហេតុដែលអ្នកមិនដឹងហេតុអ្វីរបបកុម្មុយនិស្តគីបារស់បានយូរច្រើនទស្សវត្សមកហើយក្រុមអ្នកបញ្ចេញមតិបានប្រជាកតថា modeal កុម្មុយនិស្តគីបាមិនអាចរស់បានគ្មានសកម្មភាពសេរីឬបរិះគំរាមដាច់ដាយ Fidel Castro នោះទេ។ តែជាស្ដែងបន្តកម្មជាង50ឆ្នាំមកហើយក៏គុយបានតែជាគុយបានគូមុនីតានេះបណ្ដាមកពីអ្វីបានជាប្រព័ន្ធនយោបាយដែលគេថាគូមុនីមិនល្អរបស់ប្រទេសមួយមិនអាចឌូររលំបានដូចជាគុយបាននេះ អុយបាជាប្រទេសដែលមានលក្ខណៈពិបាកចាត់ថ្នាក់ຕົວយ៉ាងប្រទេសនេះក្រៃក្រលក៏ពិតមែនតែសន្ទੂអភិវត្តជនធាមនុស្សមានលក្ខណៈខ្ពួរហើយមានចំនួនមនុស្សស្ថរអន្តរជាតិលើសពីពិភពលោកប្រទេសនេះសេដ្ឋកិច្ចទុនខ្សែព្រោះរោងវិបត្តិសេដ្ឋកិច្ចនៃការរាំងខ្ទប់ពីព្រំដែនអាមេរិកមិនទាន់សម័យក៏ប៉ុន្តែមានគណិតឆ្នៃប្រដិតខ្ពួរពេលពិភពលោកឈ្មោះតរការអភិវត្តជាជាតការតាមផែនការដាក់ចេញនៅអង្គការសហប្រជាជាតិនៅឆ្នាំ2015អុយបាមានយុទ្ធសាអភិវត្តតាមគេតន់ដែលត្រូវបាននិយုတ်តំណែងអន្តរជាតិម្នាក់ឈ្មោះថាលោក Isabella Allende បានមានវិចារថាភាពផ្ទុយគ្នានេះបានធ្វើឲ្យគុយបាមើលទៅដូចជាប្រទេសដ៏អាកកំបាំងហើយយើងចង់ដឹងពីអាកកំបាំងនេះគុយបាមានជនប្រតិការ2នាក់គឺមុននឹងលោក Fidel Castro ឡើងកំណត់ប្រទេសនេះមានជនប្រតិការ1ទៅហើយមុនឆ្នាំ1959ដែលមានឈ្មោះថា Fulgencio Batista ហើយមុនរយៈពេល18ខែដែលសហភាពសូវៀតចូលរលំនិងមុន4ខែដែលចិញ្ចាំងវាឡើងត្រូវបានទម្លុះ Fidel Castro បានប្រកាសថាបដិវត្តគុយបាត្រូវតែមានអំណាច នៅឆ្នាំ2021នេះបដិវត្តគុយបាមានអាយុការច្រើនជាងអាយុរបស់ប្រមុខរដ្ឋប្រទេសនេះទៅទៀតគឺលោកប្រធានាធិបតី Miguel Díaz-Canel ដែលគេហៅថាជាផលិតផលរបស់សង្គមនិយមគុយបាបរោះម្នាក់នេះគឺជាកូនប្រុសជាងម៉ាស៊ីននិងជាកូនប្រុសរបស់គ្រូបង្រៀនដែលកើតនៅឆ្នាំ1960នៅទីក្រុងតុយមួយនៃគុយបា ដែលស្ថិតនៅក្រមអាណានីគមអេស្ប៉ាញនៅខែមេសាឆ្នាំ2018បារោនេះនៅក្នុងសំឡេងគាំទ្រចរន្តគូសំពីសភាជាតិនៃអំណាចប្រជាជនបានធ្វើឲ្យលោកអាចឡើងកំណត់ជាប្រធាននាយដ្ឋមិបតីបានបន្ទាប់ពីលោករ៉ាអ៊ុលកាសត្រាពេលដែលលោកឡើងកំណត់មេដឹកនាំចំនួនក្រោយនោះធ្វើឲ្យមានគេជឿថា ដូចជ <prosêm> ាក <pros> ារបញ្ចប់រជ្ជកាលត្រកូលកាស្ត្រូដល់ហើយហើយព្រោះកាណាដែលគេនិយាយពីបដិវត្តគុយបាគេនិយាយពីជីវវាសនិងចិត្តសាសរបស់ត្រកូលកាស្ត្រូព្រោះពេលដែល Fidel Castro ស្លាប់គឺបងប្រុសរបស់ Fidel Castro គឺ Raúl Castro នោះឡើងកាន់អំណាចហើយហើយខ្លួនគេជាអ្នកកែទម្រង់បើសិនជាពុំមានបងប្រុសអ្នកឡើងកាន់អំណាចតើនៅណាអតិបរមាបានថាតើប្រព័ន្ធនយោបាយគុយបាក្រៅสหភាពសូវៀតដួលរលំនៅតែមានភាពរងមមឬ មានគឺ Helen Jafe ដែលជាអ្នកនិពន្ធសិភើម1ដាក់ចំណងជើងថាយើងជិ꾃បាបានព្យាយាមបកស្រាយពីបញ្ហានេះដែលចង្អុលក្រៃគឺពីផៅនោះបានទំលីអំពីអាកម្មំងដល់រឹងមាំរបស់សង្គមនិយមគួយបាតើប្រជាជនគួយបារស់រានជីវិតយ៉ាងដូចម្ដេចនៅពេលដែលពិភពគុំនេះសហភាពសូវៀតបានដួលរលំ ហើយនៅពេលដែលប្រទេសនេះរងនៅវិបត្តិសេដ្ឋកិច្ចនិងភាពអាកោចាប់ពីចុងទសវត្សឆ្នាំ1980តែកុយបាពិតជាបានបង្វើខ្លួនចូលទសវត្សថ្មីសតវត្សទី20នៃវិស័យយុត្តសាអភិវឌ្ឍវិជាសាវិជ្ជាសាធម្មពុលបរដ្ឋាននងបតរក៏ដូចជាការអប់រំសិភៅនោះផ្ដោតសំខាន់មិនត្រឹមតែលើគោលនយោបាយបំណោះទេប៉ុន្តែផ្ដោតលើការរឹតត្បិតនិងលក្ខណ្ឌដែលកំណត់ទិដៅនៃសកម្មភាពនីមួយៗក៏ដូចជាការលើកទឹកចិត្តរបៀបវារៈនិងគោដៅនៅពីក្រោយស្មារតីដល់មូហាំម៉ាត់នោះ ពលរដ្ឋបអរនេះវាកើតចេញពីកម្រិតនៃការចូលរួមរបស់ប្រជាជននៅក្នុងការវិយតម្លាយការរិះគន់ការផ្លាស់ប្តូរគោលនយោបាយនិងកំណែតម្រង់ដែលបានស្នើឡើងតាមរយៈបណ្ដាញតំណែងវេទិកាសាធារណៈការពិគ្រោះយោបល់ជាតិនិងការធ្វើប្រជាមតិនេះគឺជាសម្លេងរបស់ប្រជាជនបដិវត្តនៅក្នុងសង្គមនិយមកុយបាតំណេតំណងរវិងរដ្ឋាភិបាលនឹងប្រជាជនតាមរយៈអង្គការនយោបាយរបស់ពួកគេមានលក្ខណៈទូលំទូលាយបំផុតហើយសង្គមនិយមកុយបាបានរស់រៀនមួយជីវិតដោយមានការគ្រប់គ្រងពីប្រជាជនបដិវត្តនេះ គឺជាលក្ខខណ្ឌអំណោយផលទីមួយដែលធ្វើឲ្យរបបកុម្មុយនីកុយបារីបានយល់បានយូរគេក៏មិនអាចបដិសេធបានដែរពីពីភិបជាអ្នកដឹកនាំរបប Fidel Castro និង Raúl Castro ដែលប្រវត្តិសាស្ត្រយោធាលោក豪 Kepler បានចងល់បញ្ជា intah ាទាំងកំពុងប្រដាប់អាវុធបដិវត្តនិងកងកម្លាំងប៉ូលីសគឺមិនចាំបាច់ត្រូវដឹងថាទួលនទីសំដសកផ្ទៃក្នុងអ្វីនោះទេដើម្បីទប់ស្កាត់ភាពវឹកវរ civil គំរងដាក ਾਸ ត្រូបានប្រិយប្រដាងគឺពឹងផ្អែកទៅលើសមត្ថភាពរបស់ពួកគេនៅក្នុងការនាំប្រជាជនគុយបាឲ្យនៅពីក្រៅបដិវត្តរបស់ពួកគេឲ្យបានច្បាស់លាស់តាមរយៈការបុញយលការជំរុញការជឿជាក់វិញ្ញាណកម្មុមតិគ្នាដើម្បីប្រមូលផ្ដុំប្រជាជនបដិវត្តឲ្យមានសកម្មភាពរស់រវើកគួរឲកត់សម្គាល់ថាប្រជាជនបដិវត្តគុយបាគេមិនសម្ដាយទៅលើក្រុមសកម្មប្រយុទ្ធគុយបាគណៈរដ្ឋមន្ត្រីគណៈបកការិយាល័យរដ្ឋនោះទេគេរួមបញ្ចូលទាំងសហគមន៍និងប្រជាជនគុយបាធម្មតាផងដែរ សភើរបស់ Helen បានគូបញ្ជាក់ពីសកម្មភាពក្នុងប្រទេសនោះដូចជាកសិកស ოფ ផ្គត់ផ្គង់អាហារសម្រាប់តំបន់ពួកគេនៅប្រទេសទាំងមូលយុវជនដែលប៉ះដំណាក់ដំណងខ្ល ਾਇ ទីជាកងទ័ពរបស់ប្រជាជិទ្ធនៅក្នុងសមរភូមិពัฒនិងសមរភូមិគណិតអ្នកបរដ្ឋតាមព្យាយាមអភិវឌ្ឍប្រកបដូចជាវិធិភាពនិងធម្មពលក៏កើតឡើងវិញបុគ្គលិកពេទ្យដែលបានចាក់ជិនពីភូមិមករបស់ពួកគេ គរសាររបស់ពួកគេទៅបម្រើសាគមក្រ័យក្របំផត់ដោយយកចិត្តទុកដាក់បំផត់អ្នកវិជាសាផ្នែកវិជាសាធ្វើការមិនជាហត់នឿយដើម្បីផលិតអុសត់សម្រាប់កោះរបស់ពួកគេព្រោះតែมันអាចនាំចូលបានដោយសារតែការបិទផ្លូវអន្តរជាតិទំនាក់ទំនងអន្តរជាតិនិងដំណ ্লাই ទីផ្សារអន្តរជាតិអ្នកវិជាសាសង្គមវិញជិញមុខប្រមានអ្នកធ្វើគោលនយោបាយ ជាជាជួនគួយបារອບលៀនអ្នកចេញមុខជាជេចពិភាសាអំពីគោលនយោបាយនិងកម្ណៃតម្រង់ដែលប៉ះពាល់ដល់ជីវភាពរបស់ពួកគេប្រដ្ឋាភិបាលត្រូវស្ដាប់ទទួលធ្វើខុសត្រូវគ្រប់យ៉ាងហេឡេ២ព័រនីថាអសុទ្ធគួយបាខ្ល้ายទីជាអសុទ្ធអន្តរជាតិចាប់ពីឆ្នាំ1990មកការប្រយុទ្ធគំនិតមានចាប់ពីឆ្នាំ2000មកការអប់រំវត្តពធបដិវត្តធម្មពលមានចាប់ពីឆ្នាំ2005មកប្រកបដោយភាពកកត្ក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 ្ ចលនាទាំងអស់នេះហើយគឺជាតលយ្យភាពនៃចរន្តនយោបាយសង្គមនិយមអគុយបាអ្នកដំណើរនយោបាយប្រធានស្ថាប័នវិជាសាស្រ្តក្រុមយុវជននិងអ្នកផ្សេងទៀតដែលមានសំឡេងតំណាងនៅក្នុងសិភ័យរបស់ហេឡែនយើងជាគុយបាគឺរស់នៅក្នុងផ្ទះធម្មតាដែលគ្មានភាពប្រណិតហើយធ្វើកិច្ចការជាក្រុមលះជួនអ្នកខ្វះខាតប្រចាំថ្ងៃប្រខែរបស់ពួកគាត់គឺមិនស្របតាមស្តង់ដារនោះទេបាទទោះបីជាមានលក្ខណៈសម្បត្តិនិងតំណួក៏ត្រូវមុខដំណែងខ្ពស់ក៏ដោយស្ត្រីម្នាក់ឈ្មោះថាអៃឡែនដេស្រាមករៀបរាប់នៅក្នុងសិភ័យរបស់ហេឡែនគឺសុបិន នោះចង់ធ្វើការនៅក្រុមហ៊ុនអេលិចត្រូនិកគួយបាអាមេរិកតែពេលដែលនាងរៀនចប់នាងក៏បានខ្ល ਾਇ ទៅជាឯកអគ្គរដ្ឋទូតរបស់ប្រទេសមួយនេះហើយលោកស្រីថាលោកស្រីបានជំរុញបន្តបណ្ដាអ្នកការទូតដទៃទៀតលោកស្រីថាធ្វើទូតមិនមែនមានតែដែលសំខាន់នោះដូចគ្នានេះដែរផារេសអាវីឡាកូនប្រុសអ្នកបើកតាក់ស៊ីម្នាក់បានខ្ល ਾਇ ទៅជាប្រធានមុនទី8ជំនីរឆ្លងនេះហើយដែលគេឲ្យថាសង្គមនិយមគួយបាផ្ដល់សមភាពផ្ដល់យុទ្ធធរផ្ដល់ឱកាសដល់មនុស្សសាមញ្ញអាចខ្ល ਾਇ ជាវរៈជននៃសបិនរបស់ពួកគេបាន ទន្ទឹមនឹងនេះដែរការអភិវឌ្ឍន៍ប្រទេសក្នុងធំធំកំពុងដំណើរការនៅក្នុងប្រទេសកុយបាចាប់តាំងពីឆ្នាំ2008ការចាយចាយដីរដ្ឋចំនួន2លានហិកតាដល់កសិករឯកជនគោលការណ៍ដែលរួមសម្រាប់ការធ្វើបច្ចុប្បន្នភាពគម្រូសេដ្ឋកិច្ចនិងសង្គមត្រូវបានអនុម័តនៅក្នុងឆ្នាំ2011ហើយក៏បានធ្វើបច្ចុប្បន្នភាពនៅឆ្នាំ2016បានកាត់បន្ថយការគ្រប់គ្រងសេដ្ឋកិច្ចដោយរដ្ឋនិងការចម្ណាយរបស់រដ្ឋតំបន់អភិវឌ្ឍន៍ពិសេសកានមានច្បាប់វិនិយោគបរទេសក៏ចាប់បានធ្វើវិសោធនកម្មនៅឆ្នាំ2014ដោយមានការបញ្ជូន boletin បរទេស នៅ្នុងក្នុងប្រទេសកុយបា កម្មកររាប់រយរាប់ពាន់អ្នកត្រូវបានផ្ទៃពីការងាររត់ទៅជាសហគមន៍និងការងារវិស័យអេក្យូសិនថ្មីថ្មីដែលជំរុញឲ្យមានការកើនឡើងនៅប្រាក់បញ្ញាប្រជាជនកុយបាត្រូវបានអនុញ្ញាតឲ្យអាចលក់ផ្ទះនិងរយុនរបស់ពួកគេនៅលើទីផ្សារក្នុងស្រុកបើចំហចេលើកដំបូងនៅក្នុងរយៈពេល30ឆ្នាំមកនេះការបើកទីផ្សារទាំងនេះបានធ្វើឲ្យអ្នកអត្ថាធិប្បាយមកយថាឋានអន្តរជាតិជាច្រើនសន្និដ្ឋានដោយចេតនាថាកុយបាកំពុងណែនាំមូលធននិយមឡើងវិញចូលប្រទេសនេះពួកគេបានផ្ដាល់ឲ្យអ្នកធ្វើគោលនយោបាយ គ្រូផ្ដាំគំនិតតំណែងតំណងក្រមការដឹកនាំរបស់លោកអូបាម៉ាចាប់ពីឆ្នាំ2014មកគណៈដែលអ្នកធ្វើគោលនយោបាយក្រុមអ្នកវិភាកនិងអ្នកសិក្សានយោបាយរបស់លោកខាងលិចប៉ុនសមန်ថាតាប្រទេសគួយបានិងជួយប្រទេសកាលផ្លាស់ប្ដូរបែបអឺរ៉ុបខាងកើតគឺទៅជាមូលធននិយមឬសេរីភាពពាណិជ្ជកម្មសេដ្ឋកិច្ចបន្តិចម្ដងបន្តិចម្ដងក្រមរចនាសម្ព័ន្ធរដ្ឋមួយជ្រំដែលមានស្រាប់របស់ចិនឬទេគណៈដែលរដ្ឋាភិបាលគួយបាទន្ទឹងថាវិធីនការទាំងនេះគឺចាំបាច់ដើម្បីការពៀបដិវត្តសង្គមនិយមផងបន្ទាប់ បាន1.0រដ្ឋអាមេរិកនៅឆ្នាំ2015 ទីក្រុងឡាហាវ៉ានបានក្លាយទៅជាកន្លែងសម្រាប់ក្រមดนตรีរ៉កតារាជាងចាស់អ្នកនយោបាយអ្នកផលិតភាពយន្តនិងឧស្សាហកម្ម mode ប្រធានាធិបតីអូបាម៉ាចេញទៅធ្វើទស្សនកិច្ចនៅគុយបាឆ្នាំ2016ក្រោយពីរដ្ឋលេខាធិការអង់គ្លេសប្រធានាធិបតីបារាំងនិងរដ្ឋមន្ត្រីបតីទៀតរបស់អឺរ៉ុបបានទៅទស្សនកិច្ចដែរអ្នកនយោបាយទាំងនោះធ្វើដំណើរគឺក្រោយពីប្រមុខរុស្ស៊ីចិននិងអាមេរិកឡាទីនបានទៅធ្វើទស្សនកិច្ចនៅទីនោះក៏ប៉ុន្តែនៅទីនោះពួកលោកខាងលិចបានប្រឆាំង បានសម្រាប់ពាណិជ្ជកម្មនិងការវិនិយោគតែនៅខែមីនាឆ្នាំ2020រដ្ឋាភិបាលរបស់លោកដូណាត្រាំស្រាប់តែចេញបទនីតិកម្ម191គល់ការប្រជាជនគុយបាការគម្រាមកំហែងទៅអាចកើតមានចំពោះបដិវត្តគុយបាក៏កើតមានទោះជាយ៉ាងណាក៏ដោយកាឆ្លើយតបរបស់គុយបាចំពោះការរិចរិះដាននៃជំងឺ Covid-19 នៅក្នុងពេលនេះទទួលបានការកោតសរសើរពីអន្តរជាតិនិងប្រជាជនបដិវត្តគុយបា តាមប្រជាងវិរុសកូវីដ -19 របស់គួយបាគឺបញ្ចេញនៅលទ្ធផលជីវវិជំនាញនៅក្នុងការព្យាបាលអ្នកជំងឺហើយបុគ្គលិកសុខាភិបាលគួយបាក៏ធ្វើដំណើរទៅកម្មប្រទេសជាច្រើនដើម្បីផ្ដល់ជំនួយផ្នែកវិទ្យាសាស្ត្រការតវ៉ាជាប្រវត្តិសាស្ត្រក៏ស្រាប់តែកើតឡើងដែរគឺនៅថ្ងៃទី11កក្កដា នោះគឺជាឱកាសរបស់ក្រុមមនុស្សមួយចំនួនដែលមិនចូចិត្តរបបដឹកនាំកុម្មុនិនីឲ្យសហគមន្ត្រជាតិមានការផ្ទុះបាល់ជាខ្លាំងអ្នកវិភាគជាច្រើនយល់ស្របថាវានឹងមានការផ្លាស់ប្ដូរភ្លាមភ្លាមចំពោះការគ្រប់គ្រងកុម្មុនិនីឯកបប្រទេសនៃនោះទេប៉ុន្តែក្រុមអ្នកជំនាញបាននិយាយថាវាគឺជាពេលវេលាដ៏សំខាន់មួយដែលបង្ហាញពីការធ្វើបដកម្មមួយដែលដាក់សម្ពាធដល់រដ្ឋាភិបាលរបស់លោកដាយ៉ាស់ឲ្យពន្យឺតការកែតម្រូវដោយដោយលោកសនីយ៉ាក្រុមអ្នកវិភាគយល់ស្របថារដ្ឋាភិបាលគួយបាប្រកាសថានឹង លឿនកំណាយតម្រុងសេដ្ឋកិច្ចដោយជការវិនិយោគបរទេសបន្ថែមទៀតដែលប្រធាននាយកប្តីលោកប្រុសបានសន្យាក៏ប៉ុន្តែមិនបានអនុវត្តពេញលਿੰងនោះ ប <US> ីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបបវិទ្យុកុននឹងកលលិ៍ក្រុមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 Info